ពាក្យទូន្មានរបស់ឪពុកម្ដាយចិត្តចង្អៀតចិត្តទូលាយ កូនសម្លាញ់មនុស្សខ្លះទោះបើគេក្រីក្រតែគេមានញាតិច្រើនណាស់ពេលគេមានការរវល់អ្វីនោះក៏មានមនុស្សមកជួយគ្រប់បែបយ៉ាងរឿងពិបាកក៏ជារឿងងាយស្រួលដែរចំណែកអ្នកខ្លះទោះបើមានទ្រព្យសម្បត្តិមានយសស័ក្តិតែក៏ខ្វះសាច់ញាតិទោះបីមានគេហែហមក៏ជាពួកមិនអាចទុកចិត្តបានដែរមកជួយព្រោះឃើញផលប្រយោជន៍ប៉ុណ្ណោះមនុស្សពីរប្រភេទនេះមិនពិបាករកទេក្នុងសង្គមបច្ចុប្បន្នតាមពិតទៅគ្នាមានការចាំបាច់ណាស់បើពួកយើងនៅក្នុងសង្គមត្រូវធ្វើការជាមួយគ្នាប្រកបជាតេតងគ្នាដោយវិធីមួយរបស់ដែលធ្វើឲ្យមនុស្សយើងមានមិត្តភ័ក្តិរាប់អានគ្នាពិតនិងស្មោះត្រង់ចំពោះគ្នានោះគឺការមានទឹកចិត្តចំពោះគ្នាមានការជួយយកអាសាព្រួយបារម្ភគ្នាពេលមានការរវល់ចាំបាច់ត្រូវចេះជួយគ្នាដោយមិនបាច់ទៅសូមអង្វរហើយមានអ្វីត្រូវចេះចែកគ្នាមនុស្សដែលមានទឹកចិត្តបែបនេះហៅថាមនុស្សចិត្តទូលាយមនុស្សចិត្តទូលាយរមែងមានការរាប់អានច្រើនណាស់ផ្ទុយគ្នានឹងមនុស្សគ្មានទឹកចិត្តហៅថាមនុស្សចិត្តចង្អៀតមនុស្សចិត្តចង្អៀតគ្មានមិត្តភក្តិទេពេលមានរវល់ចាំបាច់ម្ដងចង់ពឹងគេមកជួយនោះគឺពិបាកណាស់ត្រូវតស៊ូដោយខ្លួនឯងពេលកូនដឹងរឿងនេះហើយសូមឲ្យកូនធ្វើជាមនុស្សចិត្តទូលាយកុំធ្វើជាមនុស្សចិត្តចង្អៀតបើមានអ្វីអាចជួយគេបាននោះក៏ជួយគេទៅកុំធ្វើមើលមិនឃើញអីអ្នកណាពិបាកអ្វីបើអាចជួយគេបានក៏ជួយគេទៅយ៉ាងហោចក៏ជួយផ្ដល់កម្លាំងចិត្តឲ្យគេដូចជាទៅលេងទៅមើលគេទៅលួងចិត្តគេក៏ល្អដែរមនុស្សយើងពេលមានទុក្ខបានឃើញគេមកមើលមកលេងនោះក៏មានកម្លាំងចិត្តតស៊ូទៅបានដែរកើតជាមនុស្សមិនមែនមានសេចក្តីសុខសំតាមបំណងអាចមានថ្ងៃណាមួយយើងត្រូវមានទុក្ខដែរពេលថ្ងៃនោះមកដល់យើងនឹងដឹងថាទឹកចិត្តពីបងប្អូនមិត្តភក្តិនោះជាថ្នាំវិសេសព្យាបាលចិត្តយើងឲ្យកក់ក្ដៅហើយមានសង្ឃឹមប៉ុណ្ណាសូមអរគុណ